ស់យើងឡើងធំល្អខ្លាំងមែនតើហ្មងណាខ្ញុំយកវាមកស្លមជូរគ្រឿងស្លមកាក់ញ៉ាំនេះស្លមកាក់ដែលខ្ញុំយកមកស្លមជូរគ្រឿងហ្នឹងណាតោះមកទៀតសម្រាប់បន្លែវិញខ្ញុំដាក់ជាមួយនឹងបន្លែត្កួនតោះឥឡូវហ្នឹងចាប់ដើមធ្វើជាមួយខ្ញុំទាំងអស់គ្នាត្បងឡើយខ្ញុំចាប់ដើមយកស្បាទៀននេះស្អាតសិនអូនេះទីរបស់យើងឡើងធំល្អខ្លាំងណាឥឡូវនេះខ្ញុំចាប់ដើមកាប់ទាខ្ញុំចាប់ប្រាប់ដល់កឡុំជុំកាក់របស់យើងឥឡូវនេះខ្ញុំចាប់ប្រាប់ដាក់ស្លត្បូងលុយដាក់ខ្ទិះដូងទាំងទីមួយនេះចូលតំទៀតខ្ញុំដាក់ម្ទេសច្រាំនេះចូលកលក្រហមប្រាប់ពីម្ទេសរបស់យើងកោបានក្រហមល្អអញ្ចឹងហើយខ្ញុំដាក់ផុកច្រាំនេះចូលកោសក្រៃបុកចូលគ្រឿងបុករបស់យើងបងទៀតខ្ញុំថែមជាមួយនឹងខ្ទឹមក្រហមលើក្រូចសើចហើយខ្ញុំទេទុំគ្រឿងរបស់យើងបានឈ្ងុយហើយឥឡូវនេះខ្ញុំដាក់សាច់ជាចូលអំបិល
ម្សៅស៊ុបតំទៀតខ្ញុំដាក់ទីដងទឹកទី2នេះចូលដាក់មកជូរស្លុំកាក់មកយើងចូលតែបើយើងបានផុយល្អហើយខ្ញុំដាក់ត្រកួនចូលសំឡំជូរគ្រឿងរបស់យើងរត់រហើយតោះញ៉ាំជាមួយញ៉ាំទាំងអស់គ្នាអូយក្លិនវាឡើងឈ្ងុយមកហ្មងណាអូយនេះឡើងតំណងញ៉ាំខ្លាំងហ្មងណាឆ្ងាញ់ខ្លាំងមែនតើសាច់ទារបស់យើងឡើងផុយល្មមឆ្ងាញ់ហ្មងណាអរគុណច្រើនអ្នកទាំងអស់គ្នាបាយបាយ